Bà sân chỉ nhom ai bắt đạch côn nhom bị cam nhiên mơ coco melon bán nhom chỉ dệt tha mạ có ai bắt đạch bán được kia chứ sầm nô số tha thơm mắt nhom ai bắt đạch côn nhom bị ca nhiên mơ coco melon nắng bán sầm mẹ nè đại quạ toàn đắng cả món con sảy nhom cứ quạt chỉ khmei mình nè đại nhiên mơ coco melon khăng mình tàn hay ca nắng quạtอายุhai chỉ màคูบเจียงไว้เป็นนั่งคือnhom ở lụt cồn đọcไปจังอัดเมียนเนี่ยนะเกมือไทยยมไม่ข่าวปีประเดี๋ยมจังประเดี๋ยมก็เถอะมือไทยยมพ้องเถอะมือโกนพ้องให้ระบบหลังการเงียติดจังเวียบบ้านมันเต้นสมัยกอดก็โดยจียมขนมกาสกิปหรือก็ยังเหมือนเอาโกนมือตู่ตัวซอกคือเวียบบ้านคลังมันเต้นให้การนั่งคือยังอัดดังทาโกโก้เมลอนนั่งหล่อหรือก็อัดหล่อแต่ซายังเคยบองยังด่าขโมยยังเมื่อยังเคยเนี่ยเราจงวันขลุ่นบอยังคือด่าโกนบอกเกมเมื่อต่างอ๋อไอ้เดี๋ยวไปยังเมื่อขโมยยังก็โดยจีขมิ้นแซงที่ได้ก่อนเมื่อโกโก้เมลอนนั่งมันจีเมียนปัญหาไอเตจังเตอร์ก่อนยมđã có cô mình lon ai mơ đại đau mình bán phơi cá sao chỉ được bắt thay tại khuôn ảnh bàn tay cào bị cô nhóm bàn mơ cô mình lon nó không dạ về pi tập bể tật nâng máu cứ ở cặp kẻ giả bao quát chập đang prai pruol mong pi không may mình nè đại chỉ diêm prang đau chỉ diêm prang giấy ở bàn tràn chạy phơi cá nghe ai để dương phèo quả phơi u hoa tha giờ sầm mắm tập bao cháu không thung sầm mắm ai chẳng tới quát ai phơi bán tới chiều mình nè đấy ọt giấy dương hào tới cứ quát ọt trăng giấy cho mỗi dương mong hayระเบียบด้วยหญิงผลักจุเมื่อตัวครั้งอ่ะจังคอยเป็นยมสังเกตขึ้นจังให้ก่อนยมบ้านไปเพียซ่าจมูกขูดซายมประเดี๋ยมนั่งเองให้กอดก็สังเกตขึ้นจังโดยขณีจังสุธาเธอไม่ดังไปประเดี๋ยกอดปีกาเงียนเมื่อโกโก้เมลันหนึ่งจังไอได้ปุ่ยมเธอตีมวยคือยังถือแต่สหกาขณียังถือแต่ปีเพียซ่าจมูกขณีให้ยังเตอแต่โยลสโลปจมูกขณีท้าโกนยังเมื่อตัวเมื่อโกโก้เมลอนนั่นคือมันหล่อเตะบางสันบ่ายมโยธาโกโก้เมลอนนั่งอัดหล่อแต่ประเดี๋ยยมกระทาโกโก้เมลอนนั่งหล่อจังบางสันจะยังอัดดาวเพลย์แต่มวยห้องยังปะบะขนมกาขวดโกนยังกลมเอาเมื่อตัวหรือกลมเอาเมื่อโกโก้เมลอนนั่งครั้งอ่ะบ่ยังจีประเดี๋ยแบบปนหรือก็จีปาหมะบอกโกนบอกยังนั่งอัดสหกาขณีของหนังเธอมัดยังไอพลาดโดตุ่มลอบอัดหล่อบอกโกนยังบานคืออัดบานเนี่ยเตออัดรวยมองจังหืนตีมวยได้ยังเถิดเฟื่อนั่งคือยังเตอปีเพียซาขณีให้โยลสโลปจมวยขณีสันถ้าตายังปัดเจี๊ยสำหรับจัดดาวเลือเพลมวยนั่งหรือก็ยังสำหรับจัดท่ายังนั่งพลาดโดตุ่มลอบมวยนั่งระบอกโกนยังหรือก็อัดจนหน่อยตีปีได้ยังบันเฟื่อคือยังจับพดามกัดบันทอยเมาได้กวนเมื่อตัวจังแขวปีโกโก้เมลอนนั่งก็ยังจับพดามด่าโชว์หรือก็ด่าวิดีโอเอฟซีก่อนเมื่อจังงั้นนะขอนท่าก่อนเนื้อตายเหมือนตอนจีจับอารมณ์เมื่อการวิธีเอฟซีเตจังไอได้ปุ่ยมไอเธอบ้านคือยังชียิมกัดบันทอยสกรีนไทม์กัดบันทอยกาเมื่อบอกกดปีมันไงแต่มันไงยังกัดมาดองแผมในตีดอกในตีเองจังเตอตามรัฐเพียบได้ยังไอเธอเตอบ้านแล้วโฮดอเป้ได้กดชบเมื่อตัวแต่มาดองจังเนเป้ได้กดชบเมื่อตัวห้อยก่อนยมอัดปะตอบางตัวไอกดเมื่อตัวใบจียังดังท่ายังด่าวิดีโอเอฟซีไอกดเมื่อก็วิดีโอสมับกดขณะเป็ดยังระบบเธอการเงียบเซ้งคือยังอัดบางตัวแต่มาดองผู้ไอ้เป็นน้องกอดเป็นต่ำหลอบมวยทาเอาแต่จังปีแขวเตะมอเตะไว้คือดังแต่เตียบางตัวจังเป็นน้องคือยังดัดเจ้าแต่มาดองคอยเป็ดแต่ยังไอกัดมันทอยการเมื่อวิดีโอบอกก่อนนั่งปีมันมาติดเตอมันติดนั่งบ้านละโหดดอกดไอประดับบ้านเหมือนถ้าประดับบ้านเพลียมกอดมันตีกอดเนื้อแต่เตียจังก่อนหน้ายังชียังอัดบางยังปลอบอารมณ์กอดเธอไอเซงยังดังทาโกนบอกยังจะเธอไอมวยจังก็ยังชียิมเฟอร์สการเพียบนั่งจมูกกวดโดยการน้องโกนย้อมกวดโจจัดเชียงกวดโจจัดรวมไม่ได้จังก็ย้อมชียิมเล่นจมูกกวดเชียงหอมจมูกกวดเองจังเตอร์โหดกวดเพล็กตัวแต่มาดองมวยเตียดไอได้ปุ่ยย้อมบันเฟอร์คือยังมันเอากวดมือตัวแต่ซะเนเปได้กวดเติบแต่เงือปีเก่งเปยย้ำใบก็โดยเชี่ยมุนเปยเก่งคือยังอัดดะตัวให้กวดมือขนมกับหลงเปยนังเตะให้ไอได้สำคัญจริงนั่งบาสันจียังใหญ่ทานโนมินในทานโนคือกอดอัดไอเมาหนีกูเชตหมดยังบางเตกอดอัดไอมาจอจ่าถังมะส้มแผ่นในตีเตียดมะส้มดำในตีเตียดแต่สาการต้องกดเติมแต่ยุ่งคูบเจียงจังกอดก็มันจีแจต่อว่าไอจานได้เป็นแต่สมัยขมิ้นได้อยู่ปีคูบหรือก็ปีคูบล้างยำกระทากอดไอใหญ่บานจานจังสมัยมาได้กอดเนื้อแต่เมียนโกนได้เย็นเมื่อวิดีโอได้วิลเลื่อนโดยจีโกโก้เมลอนหรือก็วิดีโอน่ะตกตานับใส่ได้วิลเลื่อนนั่งยมเชื่อท่ากอดประกอบจิตต่อว่าหรือก็กอดเมาลวงยังทางซ่อมแผนในตีเตียดดอกในตีเตียดเองจังนะจังมีแต่ยังคลุนไอซีเยี่ยมกัดจัดบีอิงสตรองจังอย่างท่าตัวใบจีโกนกอดยมคลังปนากับดาวหรือก็กอดลวงยังไม่ก็ได้ก็ยังเธอแต่กัดจัดไหนคือยังกัดจัดไงนั่งดับใบอันน่ะกดล้อไงใส่บาสุธาโกนยมอัดไปได้ยมไปได้ตัวก็มา กดมือนั่งกดยมคลังได้จีบเส้นนั่นไปได้แต่สาการนั่งกดชื่อได้เธอเก่งแปดเองจังนะ
ខ្ញុំអត់ចាំថាឈឺអីប៉ុន្តែពេលហ្នឹងគាត់ឈឺដល់ពេលអញ្ចឹងធម្មតាក្មេងដែលឈឺគឺគាត់រត់តែឡាំប៉ារត់តែយំខ្លាំងទៀតតែខ្ញុំនៅតែព្យាយាមប្រឡប់គាត់ទៅធ្វើអីផ្សេងហើយព្យាយាមលួងគាត់អញ្ចឹងណាអញ្ចឹងវាអាស្រ័យទៅលើយើងដែលជាម្ដាយដែរតោះតែយើងរៀងកាត់ចិត្តបន្តិចសុខចិត្តឲ្យគាត់យំមិនបន្តិចជាជាងគាត់សុំយើងបានរហូតនិយាយទៅមិនមែនតែរឿងទូហើយអីក៏ដោយបើសិនជាក្នុងអាយុមួយខួបជាងរហូតដល់3ខួបហ្នឹងបើសិនជាគាត់ចង់បានអីមួយហើយគាត់យំដើម្បីបង្ហាញថាគាត់ចង់បានហើយនៅពេលដែលយើងឲ្យគាត់ពេលដែលគាត់អាយុច្រើនជាង3ឆ្នាំគឺគាត់នឹងប្រើប្រាស់វិធីហ្នឹងដើម្បីមកសុំយើងហើយអញ្ចឹងនៅពេលដែលគាត់ចង់បានអីមួយគឺគាត់ដឹងតែយំឡាំប៉ាហ្មងហើយយើងគឺដឹងតែឲ្យគាត់ហ្មងអញ្ចឹងក្នុងអាយុមួយខួបទៅ3ខួបហ្នឹងខ្ញុំគិតថាវាជារយៈពេលល្អមែនតើដែលយើងចេះនិយាយថា no ទៅកាន់កូនរបស់យើងត្រូវតែឲ្យគាត់ដឹងថាមិនមែនរាល់សំណើដែលគាត់ដាក់មកឲ្យយើងគាត់សុំយើងហ្នឹងយើងឲ្យគាត់បានគ្រប់ពេលទេមិនមែនតែរឿងទូទេរបស់ញ៉ាំក៏ដោយអីក៏ដោយគឺយើងមិនអាចឲ្យគាត់បានគ្រប់ពេលទេព្រោះអីរបស់ខ្លះល្អរបស់ខ្លះមិនល្អអញ្ចឹងទូក៏ដូចគ្នាមានវីដេអូខ្លះល្អវីដេអូខ្លះអត់ល្អអញ្ចឹងអីដែលគាត់សុំយើងមើលអាចនឹងមិនល្អឬក៏ដូចករណីកូនខ្ញុំក្នុងពេលហ្នឹងគាត់ត្រឡប់មើលទូហើយអញ្ចឹងអីដែលយើងចង់បាននៅពេលហ្នឹងគឺយើងចង់ផ្ដាច់គាត់ពីទូអញ្ចឹងទោះបីជាគាត់មកសុំយើង5នាទី10នាទីទៀតក៏ខ្ញុំមិនឲ្យគាត់មើលតែគឺខ្ញុំរៀងដាច់ចិត្តកន្លែងហ្នឹងហ្មងអញ្ចឹងកុំភ្លេចឲ្យកូនរបស់យើងដឹងថា no means no បើយើងឆ្លើយថាទេមានន័យថាទេគឺអត់អាចត្រូវពជាការមើលទូឲ្យគាត់ឬក៏យើងចេះតែទិញនេះទិញនោះឲ្យគាត់តាមតែគាត់សុំស្រេចចិត្តគឺអត់បានទេចំណុចទី5គឺតាក់ទងជាមួយនឹងថាតើសកម្មភាពអីគេដែលយើងយកមកធ្វើជំនួសកំឡុងពេលដែលគាត់ឈប់មើលទូហ្នឹងមានន័យថាបើសិនជាយើងឈប់ឲ្យគាត់មើលទូតើក្នុងកំឡុងពេលហ្នឹងគាត់អាចធ្វើអីគេបានព្រោះអីកូនក្មេងគាត់ដឹងពេលខ្លះគាត់ដឹងថាត្រូវធ្វើអីទេអញ្ចឹងយើងអាចនាំគាត់ផាត់ color យើងអាចនាំគាត់រៀនសរសេរអក្សរឬក៏យើងអាចនាំគាត់អានសៀវភៅអីអញ្ចឹងទៅដូចពេលហ្នឹងដែលថាកូនខ្ញុំនៅតូចដែរមួយខួបជាងអញ្ចឹងអីដែលខ្ញុំបានធ្វើគឺខ្ញុំនាំគាត់ច្រៀងរាំអីចឹងទៅព្រោះអីពេលហ្នឹងគាត់ចូលចិត្តមានចំណង់ចំណូលចិត្តទៅលើខាងហ្នឹងហើយដល់ពេលក្រោយមកទៀតបានគាត់ចាប់ផ្ដើមមានចំណង់ចំណូលចិត្តផ្សេងអញ្ចឹងអីដែលសំខាន់យើងត្រូវដឹងថាកូនរបស់យើងចូលចិត្តអីគេអញ្ចឹងនៅពេលដែលយើងផ្ដាច់ screen time យើងឈប់ឲ្យគាត់មើលទូឬក៏យើងឈប់ឲ្យគាត់មើល Coco Melon ឬក៏កាប់វីដេអូណាផ្សេងហ្នឹងតើយើងអាចធ្វើអីគេជាមួយគាត់បានឬក៏គាត់អាចធ្វើអីគេដោយខ្លួនឯងបានខណៈពេលដែលយើងកំពុងតែរវល់ជាមួយនឹងការងារចំណុចទី6គឺតាក់ទងជាមួយនឹងការបង្ហាញវីដេអូដែលយើងហៅថា low stimulating វីដេអូហ្នឹងឬក៏វីដេអូរៀងបែបយឺតទោះបីជាវីដេអូហ្នឹងវាជាវីដេអូបង្ហាញពីតថភាពពិតរបស់ធម្មជាតិឬក៏វានិយាយពីដូចវីដេអូខ្ញុំមុនដែលខ្ញុំផុសវីដេអូតាក់ទងជាមួយនឹង helicopter ដែលជារបស់ពិតហ្នឹងណាក៏ខ្ញុំអត់បានបង្ហាញឬក៏ដាក់ឲ្យកូនមើលដែរព្រោះពួកខ្ញុំដឹងថាបញ្ហារបស់កូនខ្ញុំនៅពេលហ្នឹងគឺការញៀនមើលញៀនមើល Coco Melon ហ្នឹងអញ្ចឹងអីដែលយើងចង់ធ្វើគឺយើងចង់ផ្ដាច់មួយរយៈសិនដើម្បីគាត់ភ្លេចគាត់លែងមានទម្លាប់ចេញពីក្រៅផ្ទះចូលមកវិញទាមើលយើងអត់ចង់ឲ្យគាត់មានទម្លាប់ហ្នឹងទេអញ្ចឹងទោះបីជាវីដេអូហ្នឹងវាល្អមិនក៏ដោយក៏ពួកខ្ញុំអត់បង្ហាញអត់ដាក់ឲ្យគាត់មើលដែរដោយសារតែយើងចង់ឲ្យគាត់លែងមានទម្លាប់ចូលក្នុងផ្ទះទាមើលខ្ញុំអត់ចាំថាប្រហែលខែក្រោយមកបានពួកខ្ញុំចាប់ផ្ដើមដាក់ឲ្យគាត់មើលម្ដងទៀតខ្ញុំអត់ចាំទេដោយសារវាយូរដែរប្រហែលឆ្នាំហើយអីដែលខ្ញុំចាំច្បាស់គឺនៅពេលដែលខ្ញុំអាលូតកូនជាលើកទី2លើកទី1យើងដាក់ឲ្យគាត់មើលឲ្យគាត់បង្កើតទម្លាប់អាក្រក់ហ្នឹងណាដល់ពេលខ្ញុំមកលូតកូនលើកទី2ហ្នឹងគឺប្តីខ្ញុំគាត់ក៏មិនបានដាក់ជាទូឬក៏ iPad ឲ្យកូនមើលដែរគឺគាត់ព្យាយាមយកកូនចេញទៅក្រៅហើយខ្ញុំក៏ព្យាយាមមើលថែសុខភាពផ្លូវចិត្តក៏ដូចជាសុខភាពផ្លូវកាយខ្លួនឯងក្នុងពេលដែលខ្ញុំមកលូតកូនទី2ហ្នឹងហើយរហូតដល់ខ្ញុំតងន់បានសម្រេចជាលើកទី3តងន់កូនប្រុសខ្ញុំហ្នឹងទៅខ្ញុំឈប់ធ្វើការពេញម៉ោងហើយខ្ញុំនៅផ្ទះអញ្ចឹងកំឡុងពេលដែលខ្ញុំនៅផ្ទះហ្នឹងគឺខ្ញុំចាប់ផ្ដើមនាំគាត់ធ្វើម្ហូបហើយខ្ញុំក៏ find out ក៏ខ្ញុំដឹងថាគាត់ចាប់ផ្ដើមចូលចិត្តធ្វើម្ហូបរហូតដល់រាល់ថ្ងៃហ្នឹងនិយាយទៅដូចជាមិនមើលសឹងថាមិនមើលតែម្ដងលុះត្រាតែរហូតដល់រាល់ថ្ងៃហ្នឹងតោះតែខ្ញុំដាក់ឲ្យគាត់មើលបើថាសុកមកទាមើលទាមើល iPad អីគឺអត់តែម្ដងរហូតដល់សប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងសម្រាប់ម៉ាក់ដែលគាត់ចង់ផ្ដាច់កូនពីការមើលតែម្ដងមិនថាមើល Coco Melon ឬក៏មើលវីដេអូអីផ្សេងទៀតទេខ្ញុំពិតជា stress ខ្លាំងនៅចំណុចនេះគឺជាយើងផ្ដាច់គាត់ហ្មងកុំខ្វល់ថាវាជាវីដេអូល្អឬក៏មិនល្អ
វាជាវីដេអូលឿនឬក៏អត់លឿនអីមិនបាច់ខ្វល់ទេសំខាន់ផ្ដាច់គាត់ពីការមើលទូរទស្សន៍ហ្នឹងឲ្យបានសិនអញ្ចឹងនៅពេលដែលគាត់មានទម្លាប់មួយដែលមិនចាំបាច់ត្រូវការមើលទូរទស្សន៍រាល់ថ្ងៃឬក៏រាល់អាទិត្យគាត់នឹងភ្លេចវាហ្មងគាត់មិនដែលមកសុំយើងម្ដងថាអូម៉ាក់សុំមើល iPad ឬក៏ម៉ាក់សុំមើលទូរទស្សន៍គឺអត់ដែលទេលុះត្រាតែយើងនឹងរវល់ក៏យើងដាក់ឲ្យគាត់មើលម្ដងម្កាលអីអញ្ចឹងទៅចំណុចទី7ក៏សំខាន់ដែរតាក់ទងជាមួយនឹងការទុកដាក់device ឬក៏របស់របររបស់យើងនឹងដូចជា iPad ឬក៏ទូរស័ព្ទបើក្នុងករណីទូរទស្សន៍យើងអត់អាចទុកនៅកន្លែងណាបានទេដោយសារទូរទស្សន៍វាធំប៉ុន្តែសម្រាប់ក្មេងៗដែលគាត់ជាប់មើលវក់ឬក៏ញៀនមើល iPad ណាម៉ាក់ព្យាយាមទុក iPad ឬក៏ទូរស័ព្ទហ្នឹងឲ្យឆ្ងាយពីដៃរបស់គាត់កុំឲ្យគាត់មើលឃើញអញ្ចឹងនៅពេលដែលគាត់អត់មើលឃើញទេគឺគាត់មិននឹកនាសួររក iPad ឬក៏ទូរស័ព្ទទេតែបើយើងដាក់នៅលើតុពេលមកពីរៀនគាត់កំពុងតែមានត្រឡប់ញៀនមើល iPad មើលទូរស័ព្ទហ្នឹងផងគ្រាន់តែមកដល់ឃើញគាត់ប្រកាសជាទាមើលហើយអញ្ចឹងព្យាយាមទុក iPad ឬក៏ទូរស័ព្ទឬក៏ device អីផ្សេងក៏ដោយទុកឲ្យឆ្ងាយពីដៃរបស់គាត់កុំឲ្យគាត់មើលឃើញចំណុចទី3តាក់ទងជាមួយនឹងការប្រើ timer ឬក៏យើងដាក់ម៉ោងកំណត់ឲ្យគាត់មើលថាគាត់អាចមើលក្នុងរយៈពេល5-10នាទីឬក៏30នាទីអីអញ្ចឹងទៅករណីដែលកូនយើងគាត់រៀងធំហើយគាត់អាចមើលចេះមើលលេខមើលម៉ោងអីចឹងទៅអញ្ចឹងឧទាហរណ៍ថាជាពិសេសក្មេងរៀងធំអាចថាអាយុ4ឆ្នាំ5ឆ្នាំអីអ្នកខ្លះក៏គាត់សុំយើងមកមើល iPad មើលទូរទស្សន៍អីចឹងទៅអញ្ចឹងខ្ញុំគិតថាចំណុចនេះល្អបើសិនជាយើងឲ្យគាត់មើល10នាទីយើងដាក់ timer ទៅ10នាទីចឹងគាត់នឹងមានទម្លាប់មួយជាប់លាប់ថាបើសិនជាគាត់ចង់មើលទូរទស្សន៍មើលវីដេអូអីផ្សេងហ្នឹងគឺគាត់មានរយៈពេលតែ10នាទីទេក្នុងការមើលជារៀងរាល់ថ្ងៃឬក៏តែថ្ងៃសៅរ៍អាទិត្យអីអញ្ចឹងទៅអាស្រ័យលើ schedule របស់ម៉ាក់ឬក៏ប៉ាប៉ាទាំងអស់គ្នាហើយចំណុចទី9មុនពេលដែលឲ្យគាត់មើល screen ហ្នឹងណាព្យាយាមដាក់ការងារអីឲ្យគាត់ធ្វើឲ្យហើយសិនមុនពេលដែលគាត់ទៅមើលវីដេអូអីផ្សេងហ្នឹងអញ្ចឹងឧទាហរណ៍ថាបើសិនជាគាត់ត្រូវធ្វើ homework ឲ្យគាត់ធ្វើឲ្យហើយសិនឬក៏គាត់ត្រូវអានសៀវភៅឬក៏គាត់ត្រូវរៀនឲ្យគាត់ធ្វើការងារទាំងអស់សិនចាំយើងដាក់ទូរទស្សន៍ឬក៏ដាក់ iPad អីឲ្យគាត់មើលក្នុងរយៈពេល10-20នាទីហ្នឹងឲ្យគាត់មើលទៅដើម្បីឲ្យគាត់ដឹងថា reward should come with some hard work as well មានន័យថាមុននឹងគាត់ទទួលបានអីមួយដែលគាត់ចង់បានហ្នឹងណាគាត់គួរតែ work hard គាត់គួរតែធ្វើអីដែលមានប្រយោជន៍ធ្វើអីដែលល្អសិនមុនពេលដែលគាត់ទទួលបានរង្វាន់មួយហ្នឹងឬក៏មុនពេលដែលគាត់ទទួលបានអីដែលគាត់ចង់បានហ្នឹងហើយចំណុចចុងក្រោយបងអស់បើសិនជាម៉ាក់អត់អាចជៀសវាងទូរទស្សន៍បានទេម្ដងហើយម្ដងទៀតខ្ញុំក៏អត់អាចជៀសវាងក្នុងការប្រើប្រាស់ទូរទស្សន៍ឬក៏ iPad ដែរអញ្ចឹងអីដែលខ្ញុំធ្វើគឺខ្ញុំជ្រើសរើសក្នុងការបង្ហាញ content ឬក៏វីដេអូណាដែលវាយឺតហើយវាបង្ហាញពីជីវិតពិតរាល់ថ្ងៃហ្នឹងទៅកាន់គាត់ឲ្យគាត់មើលដើម្បីឲ្យគាត់ដឹងថារបស់ហ្នឹងវាពិតជាមាននៅក្នុងជីវិតពិតមែនព្រោះអីពេលខ្លះយើងបរៀនគាត់នៅក្នុងសភៅឧទាហរណ៍ថាយើងបរៀនតាក់ទងជាមួយនឹង transportation មធ្យោបាយធ្វើដំណើរមួយចំនួនអញ្ចឹងគាត់គ្រាន់តែឃើញនៅក្នុងរូបថាអូខេអាហ្នឹងវាជា excavator វាជា tractor ឬក៏វាជា helicopter អីអញ្ចឹងទៅអញ្ចឹងគាត់អត់ដឹងថាអាហ្នឹងវាដំណើរការមិនទេអញ្ចឹងបើសិនជាយើងបង្ហាញវីដេអូដែលតាក់ទងជាមួយនឹងរបស់ទាំងអស់ហ្នឹងគាត់យល់ថាអូខេរបស់ហ្នឹងវាមានពិតមែនហើយវាដំណើរការយ៉ាងម៉េចអញ្ចឹងម្ដងទៀតបើសិនជាអត់បានទេព្យាយាមបង្ហាញវីដេអូណាដែលវារៀងយឺតវាអត់លឿនហើយវាបង្ហាញពីការពិតនៅក្នុងសង្គមរបស់យើងអញ្ចឹងខ្ញុំសង្ឃឹមថាវិធីសាស្ត្រទាំង10ហ្នឹងវាមានប្រយោជន៍សម្រាប់ម៉ាក់ក្នុងការផ្ដាច់ Coco Melon បានសម្រេចជោគជ័យដូចជាខ្ញុំដែរហើយបើសិនជាម៉ាក់មានសំណួរអីផ្សេងទៀតអាច comment នៅក្នុងវីដេអូនេះក៏ដូចជាញ៉ាសារមកខ្ញុំផ្ទាល់ក៏បានដែរអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយ